ផ្ទះដែលមិនរៀបចំនឹងក្លាយទៅជាកន្លែងដែលមិនគួរឲ្យចង់រស់នៅហើយជីវិតក៏ដូចនេះដែរបើអ្នកគ្មានគោលដៅដើម្បីរស់ទេជីវិតនឹងក្លាយទៅជារឿងដ៏គួរឲ្យស្មុគស្មាញបំផុត ពីខ្ញុំទើបតែមកក្រោយក៏ទើបតែថ្មោងថ្មីខ្ញុំធ្លាប់ដាក់ងារដោយខ្លួនឯងជាអ្នកប្រមាញ់ក្តីស្រមៃខ្ញុំតែងតែសួរខ្លួនឯងដែលចង់មាននេះជាកវីខ្ញុំសួរថាទៅរួចទេជាមួយចំណេះដ៏គ្មានខ្ចីជួបឧបសគ្គដ៏មិនចេញលេខគិតថាចង់ធ្វើអ្វីអស់ជំនឿបាក់ទឹកចិត្តគិតថាជីវិតគ្មានន័យប្រហែលជាខ្ញុំយល់ខុសថានេះជារឿងបរាជ័យទាមទារគិតសារឡើងវិញគឺគ្រាន់មិនទាន់ជោគជ័យព្រោះអ្វីជីវិតពិតវាខុសពីក្នុងខ្សែភាពយន្តទួសំដែងបានដឹងអស់សំភាកទុកជាមុនឯអ្នកថតដឹងតែថតយកតែប្លង់ដែលល្អគុណនៃគុំរំពឹងថាបានដូចដោយមិនបាច់នឹងខំប្រឹងអញ្ចឹងគឺមានតែលៃលុកមុនពេលដែលអ្នកដួលត្រូវចាំថាអ្នកម្នាក់គត់ដែលអ្នកអាចសម្រួលហ៊ានដើរហ៊ានដួលហ៊ានងើបហ៊ានហើរគ្រប់យ៉ាងនឹងប្រសាទត្រូវបើកចិត្តហ៊ានទទួល ពេលដែលជីវិតជួងទងព្រួយគ្មានអ្នកណានៅក្បែរកាយកុំមកសង្ឃឹមទុំចិត្តឲ្យនឹងហើយប្រឹងរិះរកមកធ្យោបាយជីវិតគ្មានអ្វីទៀងទាត់ទេថ្ងៃនេះយំពីស្អែកអាចផ្សេងប្រាកដដែរទេថានឹងបោះបង់ក្នុងពេលនេះគិនឡើងវិញ OK ទេ ពីកិនឡើងវិញ ខ្ញុំសួរថាស្ដាយទេ ពេលវេលាទ្រាំលះបង់ញើឈាមដែលខំប្រឹងបបងចោលត្រឹមនឹងឬក៏ពេញចិត្តនឹងភាពអាត្មានិយម ពីធ្វើស្រូវតន់មានភ្លៀងដោយស្រែកជ្រឿងតន់ចិត្តចង់កម្លាំងដ៏ខ្លាំងបំផុតគឺថាការចេញពីចំណងថាចង់ហើយមិនញញើក៏មិនងាយនឹងរលំនេះធម្មពលនៃដួងចិត្តមិនចាំបាច់មានអ្នកជំរុញបើហត់ហើយក៏អាចសម្រាប់ប្រញាប់នឹងងើបឡើងវិញនៅសល់រឿងជាច្រើនទៀតមិនតន់នឹងបំពេញហើយកុំនៅស្ដាយដេកសំណោះវាបានតែទុកទោមិននឹកឲ្យដួលពេលនេះជាមេរៀនឲ្យគួរយើងឆ្លាតជាងមុនឲ្យកូនឲ្យជាក់មើលឲ្យច្បាស់រួចធ្វើដំណើរបន្ត កុំឲ្យកំហុសដែលច្រំដែលវានៅតែមានភាកបន្តសាងសង់ជីវិតមួយដែលរឹងមាំដូចជាថ្មមានលំនឹងតាំងជំហរអារឿងមេឃកុំតន់អង្វរដល់រាប់ដង្ហើមយើងនៅតែមានហើយភ្ជាប់នៅក្តីសង្ឃឹមឲ្យគ្រប់ជំហានសុទ្ធជាមេរៀនសិក្សានៅបទពិសោធន៍កុំតតឹងទិសទៅទាំងបំពេញពញាក់នៅក្តីស្រមៃដែលបងអត់បាយឲ្យវាស្រីឃ្លានឲ្យវាឃ្លាន ពេលដែលជីវិតជួងទងព្រួយគ្មានអ្នកណានៅក្បែរកាយកុំមកសង្ឃឹមទុំចិត្តឲ្យនឹងហើយប្រឹងរិះរកមកធ្យោបាយជីវិតគ្មានអ្វីទៀងទាត់ទេថ្ងៃនេះយំពីស្អែកអាចផ្សេងប្រាកដដែរទេថានឹងបោះបង់ក្នុងពេលនេះគិនឡើងវិញ ហ៊ានទេ ពីកិនឡើងវិញ ក្នុងបែបនេះមែនទេ ពេលវេលាទ្រាំលះបង់បើឈាមដែលខំប្រឹងបបងចោលត្រឹមនឹងឬក៏ពេញចិត្តនឹងភាពអាត្មានិយម អតីតកាលដ៏ឈឺចាប់មិនបាច់ទៅប្រឹងនឹងបំភ្លេចគួរគិតពីរឿងបច្ចុប្បន្នថាត្រូវរស់តទៀតយ៉ាងម៉េចរឿងដែលហួសឲ្យវាហួសកុំនៅនឹកនារំលឹកពីចាប់យកជីវិតថ្មីឲ្យឆ្នៃតម្លៃឲ្យដូចពេជ្រនឹកកិច្ចបានក៏គួរតែកិច្ចដែលប្រើពាក្យថាមិនអាចមិនទាន់តែនឹងសាឡបងផងចិត្តមួយនេះក៏ញាក់ជោគជ័យណាមួយមិនឆ្លងកាត់ភាពលំបាកបើបានស្រួលទាំងមិនប្រឹងអញ្ចឹងសំចាំដល់ថ្ងៃស្លាប់ទេឧបសគ្គមិនអាចរារាំង ដំណើរតទៅមុខរបស់ចិត្តជាអ្នកចម្បាំងប្រថុយដូរប្រយោជន៍ដោយមិនលាក់នៅកម្លាំងតម្រង់រកទិសដៅបើសម្រេចចិត្តហើយថាទៅមិនកែវិញហើយព្យាយាមបង្កើតនៅស្នាមញញឹមមានជំនឿលើខ្លួនឯងមិនត្រូវយកគេមកផ្ទឹមហើយពេញចិត្តរាល់ទង្វើទោះខាតឬចំណេញឯសាធ្វើសាជាថ្មីឲ្យអ្នកនឹងកាន់តែរឹងប៉ឹង ពេលដែលជីវិតជួងទងព្រួយគ្មានអ្នកណានៅក្បែរកាយកុំមកសង្ឃឹមទុំចិត្តឲ្យនឹងហើយប្រឹងរិះរកមកធ្យោបា ជីវិត យ ដ៏ពេញលេញមួយជាជីវិតដែលធ្លាប់ឆ្លងកាត់ស្ទើរតែគ្រប់រសជាតិធ្លាប់ឈឺចាប់ធ្លាប់សាយសប្បាយធ្លាប់បាត់បង់ធ្លាប់ត្រូវគេសាយចំអកមើលងាយប៉ុន្តែពេលថាធ្លាប់នឹងហើយដែលជាបទពិសោធន៍ដើម្បីឲ្យយើងបន្តរស់បានដល់ថ្ងៃនេះហើយពាក្យបីឃ្លាដែលជីវិតគួរយកទៅតាមញញឹមចំពោះអតីតកាលសង្ឃឹមក្នុងពេលបច្ចុប្បន្នហើយតស៊ូដើម្បីអនាគត។